លោកពូទីនចោទប្រទេសជប៉ុនថាកំពុងងាកទៅរករបបយោធានិយម ការពិភាក្សាថ្មីៗប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានចាប់ប្រកាសជប៉ុនបានបោះបង់គោលនយោបាយសន្តិភាពជាចរន្តទស្សវតដោយត្រឡប់ប្រកាន់យករបបយោធានិយមឡើងវិញគណៈកម្មការអាងនេះធ្វើឡើងជាការឆ្លើយតបទៅនឹងផែនការការកាពីជាតិរបស់ជប៉ុនដែលមានតម្លៃទឹកប្រាក់320,000,000ដុល្លារដែលប្រកាសដោយនាយករដ្ឋមន្ត្រីជប៉ុនលោក Kishida ផែនការរបស់នាយករដ្ឋមន្ត្រីជប៉ុនបច្ចុប្បន្ននិង ប ngân ការចំណាយលើវិស័យការពាជិត្រទ ুই ដងដល់ទៅប្រហែល2%នៃផ្លាតហ្វក្នុងស្រុកសរុបក្នុងរយៈពេល5ឆ្នាំដែលធ្វើឲ្យជប៉ុនក្លាយជាប្រទេសមហាអំណាចយុទ្ធាធំបំផុតជាងគេទី3របស់ពិភពលោកបន្ទាប់ពីអាមេរិកនិងចិន ស្រាវជ្រាវជាមួយគ្នានៅដែរក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាវាអាចត្រូវបានគេមើលឃើញយ៉ាងច្បាស់ថាជប៉ុនបានដើរលើផ្លូវនៃការពង្រឹងអំណាចយោធារបស់ខ្លួនដែលបានធ្លាប់មានពីមុនមកដោយផែនការខាងលើនេះនឹងធ្វើឲ្យជប៉ុនទទួលបានសមត្ថភាពធ្វើការវិប្រហារទីផងចំពោះអត្ថបទព័ត៌មាននេះសូមមជ្ឈដ្ឋានតាមដានជួបគ្នានៅវីដេអូក្រឆាដិតសូមអរគុណសូមគោរពលា